សង្សារឯងខ្ជួតតែរៀងធាត់បន្តិចហ៎។ អូយ baby អូមកគេថាអូនធាត់រហើយអូនមានធាត់ណាបាញ់ការពីអូនមកគេថាអូនធាត់ហ៎។ ឯងថាម៉េចមិញ? សង្សារឯងខ្ជួតតែរៀងធាត់ ឯងចេះនិយាយហ្មងសង្សារឯងមានធាត់មកពីណានេះគ្រាន់តែគ្នាមានសាច់មនុស្សស្រីមានសាច់ណែណែអញ្ចឹងស្រួលអោបហើយខ្ជូតយទៅគឺគេហៅថាខ្ជូត girl ហ្មងឲ្យយល់អត់បងនិយាយត្រូវអត់ចុះ? ត្រូវអូនមានសាច់ហ្នឹងបងអូនឆ្ងល់នេះមិនថាបាយថាអូនធាត់អូនធាត់មែនមែន? អូវាអត់មានភ្នែកមើលអូនឯងណាធាត់អូនឯងគ្រាន់ញ៉ាំច្រើនអូនឯងមានសាច់ហ្នឹងមានធាត់មកពីណាញ៉ាំមកច្រើនច្រើនទៅ។ ឆ្ងាញ់ណាស់បង។ អូនអ៊ូកអើយអូនអ៊ូកមិនចង់ឲ្យគេហៅជ្រូកហេតុអ្វីក៏អូនញ៉ាំច្រើនលេងញ៉ាំតាំងតែពីពេលព្រឹកឥឡូវរហូតដល់ពេលនេះបងឃើញតែរូបអូនញ៉ាំមិនដែលមានពេលសម្រាកទួងយ៉ាង ភោជនីយដ្ឋានបាយ័នរួមរក្សាអាហារវប្បធម៌ខ្មែរ។ អើឯងនិយាយចឹងបែកគ្នាមកយ៉ាឯងសុខសប្បាយអត់អា? អញជុំឯងបែកគ្នាយូរនាំមកសាមជួបអញហ្មង។ អានាំមកជួបមិនឯង? អញនាំសង្សារមកជួបឲ្យដូចគ្នាម្លាញ់។ អើហើយឯងនេះឯងមើលសង្សារអញខ្ជូតអត់រៀងឡងស្វិលដូច model ញ៉ាំប្រាប់ឯងដើរទៅណាមកណាគេសរសើរពេញហ្នឹងឯង។ រឿង slim ហ្មង។ អើ អាអូតពីសង្សារហ្មងអាឥឡូវបើថាជ្រុលជួបគ្នាអូតពីសង្សារម្នាក់ម្ដងហ្មងអាអញក៏ចង់អូតពីសង្សារដូចគ្នាសង្សារអញស្អាតស្អាតយូរទៅស្អាតហើយល្អគុណហើយអត់សូវចេះប្រកាន់ច្រើនទេ slow បោកយល់អត់ឯងនិយាយអីខុសឆ្គងទៅអីក៏អើធ្វើម៉េចមិត្តភក្តិអញប្រាប់ហើយថាមិត្តភក្តិបងនិយាយអីប៉ះពាល់តិចក៏អត់អីដែរអញ្ចឹងណាយល់អត់? អញមិនអីប្រាប់ទេមើលតាមមុខអញនឹងតែ slow បោកបាត់ហើយ slow ណា។ តែចេះអញនិយាយត្រង់ហ្មងសង្សារឯងខ្ជូតតែរៀងធាត់បន្តិចហ៎។ អូយ baby អូមកគេថាអូនធាត់រហើយអូនមានធាត់ណាបាញ់ការពីអូនមកគេថាអូនធាត់ហ៎ ឯងថាម៉េចមិញ? សង្សារឯងខ្ជូតតែរៀងធាត់។ អូយមកគេថាអូនបាញ់ការពីអូន។ ឯងចេះនិយាយហ្មងសង្សារឯងមានធាត់មកពីណានេះគ្រាន់តែគ្នាមានសាច់មនុស្សស្រីមានសាច់ណែណែអញ្ចឹងស្រួលអោបហើយខ្ជូតយទៅគឺគេហៅថាខ្ជូត girl ហ្មងឲ្យយល់អត់ហើយវាអត់ចេះមើលភ្នែកហើយវាអត់មានប្រស្រីអូនឯងអត់ធាត់ទេតើអូនឯងមានសាច់ទៅអត់បងនិយាយត្រូវអត់ចុះ? ត្រូវអូនមានសាច់ហ្នឹង អានោះវាអត់ចេះមើលញ៉ាំបាយទុកផ្សេងកាន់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 មានមិត្តភាពមួយវាទៀតទេមក ហើយទៅណា? មកបេមកអត់ទេអញញ៉ាំបាយបែបសង្សារខ្ជូតខ្ជូតអត់មានពាក់ព័ន្ធមួយអីទេវាលំខ្ជុកថាគេធាត់តែនេះអត់ចេះមើលអាអូដូរតុកញ៉ាំ តំណងបង ផ្សេងពី អូន ឆ្ងាញ់ណាណូណា អូនញ៉ាំឯណា អម មានការឆ្នាំជួបទេ អម បងអូនឆ្ងល់នេះមិនថាបាយថាអូនធាត់អូនធាត់មែនមែន? អូវាអត់មានភ្នែកមើលអូនឯងណាធាត់អូនឯងគ្រាន់ញ៉ាំច្រើនអូនឯងមានសាច់ហ្នឹងមានធាត់មកពីណាញ៉ាំមកច្រើនច្រើនទៅ។ ឆ្ងាញ់ណាស់បង ភ្នែកហ្នឹងមើលមិនឃើញសង្សារអញធាត់ណាគេមានសាច់ផងណាគេនឹងខ្ជូតយើអីប៊ីឆ្ងាញ់ខ្លាំងអត់អូន? នេះគេហៅថាភោជនីយដ្ឋានបាយ័នដឹងអត់អូយចង់ឲ្យថាចេះគ្រប់សាខាបងដងបងឯងទៅគ្រប់អីត្រូវអត់ហើយបងចង់ប្រាប់ថាម្ហូបអាហារនៅបាយ័ននេះគឺថាមានម្ហូបខ្មែរជាច្រើនមុខម្នុយគេមានដូចជា160មុខហ្នឹងដឹងអត់ហើយខាងបាយ័នគេគ្រប់គ្រងស្នាដៃម្ហូបខ្មែរបងដឹងអត់ឥឡូវអូនឯងញ៉ាំឆ្ងាញ់ខ្លាំងហើយត្រូវអត់បើសិនជាថ្ងៃណាមួយយើងរវល់ខ្លាំងហើយយើងជាប់មាត់ខាងបាយ័នក៏គេមាន delivery ដែរដឹកដល់ផ្ទះហ្មងហើយអត់គិតថ្លៃសេវាឯង។ អូយលយបងលយខ្លាំងហ្មងវាបងញ៉ាំជក់មាត់ហ្មង ឆ្ងាញ់មិនខ្វល់ហើយអូនអត់ថយអូនមានសាច់ចិត្តជំរាបសួរបាទស្វាគមន៍មកកាន់ភោជនីយដ្ឋានបាយ័នបងប្អូនបានមើលរឿងខ្លីមិញនេះប្រកាសជាយល់អ្វីដែលខ្ញុំចង់ប្រាប់បងប្អូនហើយចង់ប្រាប់ថាឥឡូវនេះពួកយើងកំពុងតែឈរនៅទីតាំងភោជនីយដ្ឋានបាយ័នសាខាបឹងត្របែកបងប្អូនមួយចំនួនធំដឹងស្រាប់ប៉ុន្តែគ្រាន់តែថាឥឡូវខ្ញុំចង់ប្រាប់បន្ថែមអូខេខាងបាយ័នគឺថាមានម្ហូបខ្មែរច្រើនខ្លាំងមែនទែនក្នុងម៉ឺនុយរហូតដល់160មុខនិយាយទៅគឺថាគាំទ្រស្នាដៃម្ហូបខ្មែរហ្មងបាទពេលវេលានៃការបើកគឺបើកពេលព្រឹកនិងពេលថ្ងៃពីម៉ោង6ព្រឹកដល់ម៉ោង3ចង់ឲ្យថាយើងគឺជាខ្មែរយើងគួរតែភ្លក់ម្ហូបខ្មែរបានច្រើនម្ហូបខ្មែរមិនតិចណាគឺច្រើនមុខហើយទីនេះគឺមានគ្រប់មុខមកផ្ដល់ជូននៅអាហារខ្មែរដែលមានគុណភាពល្អដើម្បីឲ្យបងប្អូនមានសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តសម្រាប់នៅក្នុងហាងនេះគឺថាមានផាសុខភាពខ្លាំងមែនទែនតែចង់ប្រាប់ថាបាយ័នទាំងអស់សរុបទាំងអស់មាន10សាខានៅក្នុងទីក្រុងភ្នំពេញមានសាខាបឹងស្នោសាខាផ្លូវ598ទល់មុខជាមួយនឹងស្នងការក្រុងសាខាព្រៃសរសាខាសែនសុខសាខាកាឡាម៉ែតទល់មុខជាមួយសណ្ឋាគារ Holiday សាខាផ្លូវ2004សាខាជ្រោយចង្វាសាខា PTT កប់ស្រូវនិងសាខាដែលខ្ញុំកំពុងថតនេះបាទដាក់វីដេអូឲ្យមើលហ្មងសាខាបឹងត្របែកអរគុណច្រើនបងប្អូនទាំងគ្នាជួបមុខខ្ញុំបាទ Petro នៅវីដេអូក្រោយជាមួយនឹងបាយ័នវីដេអូថ្មីៗយ៉ាងនេះទៀតអរគុណច្រើនណាស់ជួបមុខខ្ញុំបាទ Petro វីដេអូក្រោយបាយបាយ។